ទស្សនិកជនជាទីមេត្រីអធិការបតីអូទ្រីបានតែងតាំងគណៈរដ្ឋមន្ត្រីថ្មីបន្ទាប់ពីរដ្ឋមន្ត្រីទាំងអស់ដែលមកពីគណៈបកសេរីនិយមបានលាលែងពីតំណែងដោយសារតែការលេចធ្លាយវីដេអូដ៏អាស្រូវរបស់អនុអធិការបតីអូទ្រីកាលពីសប្តាហ៍មុនក៏បញ្ជាក់ផងដែរថាកាលពីប្រហែលថ្ងៃកន្លងទៅរដ្ឋមន្ត្រីទាំងអស់ដែលមកពីគណៈបកសេរីនិយមបានសម្រេចចិត្តលាលែងចេញពីតំណែងដោយសារតែវីដេអូដ៏អាស្រូវមួយរបស់អនុអធិការបតីអូទ្រីត្រូវបានលេចធ្លាយអធិការបតីអូទ្រីលោកស៊ីបាស្ទៀនខូវបានតែងតាំងគណៈរដ្ឋមន្ត្រីថ្មីបន្ទាប់ពីរដ្ឋមន្ត្រីទាំងអស់មកពីគណៈបកសេរីនិយមលាលែងចេញពីតំណែងដោយសារតែការលេចធ្លាយវីដេអូដ៏អាស្រូវរបស់អនុអធិការបតីអូទ្រីកាលពីសប្តាហ៍មុននេះបើតាមការដកស្រង់ការផ្សាយចេញពីទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី23ខែឧសភាឆ្នាំ2019លោកស៊ីបាស្ទៀនដែលបានស្នើឲ្យមានការបោះឆ្នោតមុនអាណត្តិនៅខែកញ្ញាខាងមុខក្រោយរដ្ឋាភិបាលចម្រុះរបស់លោកជាមួយគណៈបកសេរីនិយមបានលំរលាយនឹងបានតែងតាំងរដ្ឋមន្ត្រីចំនួន4រូបក្នុងនោះរួមមានរដ្ឋមន្ត្រីមហាផ្ទៃការពីជាតិដឹកជញ្ជូននិងរដ្ឋមន្ត្រីសង្គមកិច្ចប៉ុន្តែលើពីនេះលោកក៏បានតែងតាំងរដ្ឋមន្ត្រីហិរញ្ញវត្ថុរបស់លោកគឺលោក Hawing Loger ជាអនុអធិការបតីផងដែរហើយក្រុមរដ្ឋមន្ត្រីថ្មីសតតែស្បុតឡើងកាន់តំណែងភ្លាមៗនៅចំពោះមុខប្រធានាធិបតីអូទ្រីលោក Alexander Van der Bellen កាលពីថ្ងៃពុធក៏បញ្ជាក់ថាកាលពីប៉ុន្មានថ្ងៃកន្លងទៅរដ្ឋមន្ត្រីទាំងអស់មកពីគណៈបកសេរីនិយមបានសម្រេចចិត្តលាលែងពីតំណែងបន្ទាប់ពីវីដេអូដ៏អាស្រូវមួយរបស់អនុអធិការបតីអូទ្រីនិងជាប្រធានគណៈបកស្ដាំនិយមជ្រុលមួយនេះគឺលោក Hans Christian Strache ត្រូវបានបែកធ្លាយវីដេអូនេះត្រូវបានថតនៅឯវិឡាលំហែកាយមួយកន្លែងនៅលើកោះ Ibiza នៅប្រទេសអេស្ប៉ាញកាលពីខែកក្កដាឆ្នាំ2017ដោយបង្ហាញថាលោក Strache បានសន្យាផ្ដល់កិច្ចសន្យារដ្ឋនានាជាថ្នូរនឹងការទទួលបានការគាំទ្រពីទីក្រុងមូស្គូដោយគេឃើញមានស្ត្រីម្នាក់ដែលគេជឿជាក់ថាជាក្មួយស្រីរបស់មហាសេដ្ឋីរុស្ស៊ីឈ្មោះ Igor Makarov ប៉ុន្តែលោក Igor Makarov បានអះអាងថាស្ត្រីរូបនេះមិនមែនជាក្មួយរបស់លោកនោះទេខណៈប្រព័ន្ធសព្វផ្សាយនានាបានរាយការណ៍ថានាងគ្រាន់តែជាតួសម្ដែងម្នាក់ដែលគេបញ្ជូនឲ្យទៅបញ្ឆោតលោក Strache និយាយពីបំណងចង់បានជំនួយពីរុស្ស៊ីចេញមកក្រៅតែប៉ុណ្ណោះមួយវិញទៀតគណៈបកប្រឆាំងសង្គមប្រជាធិបតេយ្យក៏បានចោទប្រកាន់ផងដែរថាលោក Sebastian គឺជាអ្នកបង្កចលាចលបច្ចុប្បន្នហើយតែងតាំងមនុស្សចំណិននិងបពួកនៅក្នុងជួរគណៈរដ្ឋមន្ត្រីអូទ្រីដល់ឡែកលោក Hans Christian Strache ដែលបានលាលែងចេញពីតំណែងជាអនុធិបការបតីនោះហាក់មិនបានទទួលស្គាល់កំហុសត្រង់ត្រង់នោះទេដោយលោកគ្រាន់តែនិយាយថាអកប្បកិរិយារបស់លោកគឺជាទង្វើឆ្កួតលបនិងគ្មានទំនួលខុសត្រូវប៉ុន្តែលោកបានសន្យានឹងបង្ហាញប្រជាជនអូទ្រីទាំងអស់ថាលោកគឺជាមនុស្សស្អាតស្អំព្រមទាំងបកអាក្រក់អ្នកដែលនៅពីក្រោយការថតវីដេអូដោយខុសច្បាប់នោះលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង